ទេសនិកជនជាទីមេត្រីអញ្ញាធររុស្សីបានចាប់ប្រកាន់ទៅលើប្រទេសអ៊ុយក្រែនថាប៉នប៉ងធ្វើឃាតប្រធានាធិបតីរុស្សីលោកវ្លាឌីមៀពូទីនដោយការវាយប្រហារដោយយន្តហោះដ្រូនទៅលើវិមានក្រំឡាំងនេះបតាមការចែងផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី3ខែឧសភាឆ្នាំ2023 អញ្ញាធររុស្ស៊ីបានចាប់ប្រកាសអ៊ុយក្រែនកាលពីថ្ងៃពុធនេះបានព្យាយាមវិប្រហាវិមានកំព្រាំងជាមួយនឹងជនហោះគ្មានមនុស្សបើក២គ្រឿងក្នុងការប៉ុនប៉ងធ្វើឃាតប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី3ខែឧសភាឆ្នាំ2023វិមានកំព្រាំងបានរិះរកការប៉ុនប៉ងវិប្រហានេះ ដោយត្រូវបានចាត់ទុកថាជាអង្គភាពភេរវកម្មហើយបាននិយាយថាយោធានិងកងកម្លាំងសន្តិសុខរស្មីបានបញ្ឈប់យន្តហោះដ្រូនមុនពេលវាបើកការវិប្រហាវិមានក្រំឡាំងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាយន្តហោះដ្រូនចំនួន2គ្រឿងត្រូវបានដំរង់ទៅកាន់វិមានក្រំឡាំងជាលទ្ធផលនៃសកម្មភាពតានពេលវេលាដែលធ្វើឡើងដោយយោធានិងសេវាកម្មពិសេស រួមនឹងការប្រើប្រាស់ប្រព័ន្ធរ៉ាដាសង្គ្រាមឧបករណ៍ទាំងនោះត្រូវបានបញ្ចូលសកម្មភាពសេគណីថ្លែងការដដែលបានបន្ថែមទៀតថាយើងចាត់ទុកសកម្មភាពទាំងនេះគឺជាអំពើភេរវកម្មដែលបានគ្រងទុកនឹងការប៉ពងលឺអាយុជីវិតរបស់ប្រធានស្ថាបត្យករដែលបានធ្វើឡើងនៅមុនថ្ងៃនៃទវិជាជំនះកបុនដង្ហែថ្ងៃទី9ខែឧសភា របាយការណ៍ពីទីភ្នាក់ងារសាព័ត៌មាន RSI TAS ដែលដកស្រង់ចេញពីលិខិតលាងការនោះបរិយាយថាប្រទេសរុស្ស៊ីអះអាងសិទ្ធក្នុងការឆ្លើយតបនៅពេលណានិងកន្លែងដែលវាយល់ថាសមរម្យទ وبي ជាយ៉ាងណាអ្នកណែនាំពីវិមានក្រមឡាំងលោក Dimitri Peskov បានប្រាប់ទីភ្នាក់ងារសាព័ត៌មានរដ្ឋរុស្ស៊ីអរអាយ ឯថាលោកពូទីនមិនបានមានវត្តមាននៅក្នុងវិមានក្រឹមឡាំងនៅពេលនោះទេដោយកំពុងធ្វើការនៅលំនៅឋាន Novo-Oga-Yovo នៅក្រៅទីក្រុងមួយស្គូសេក្រារីថ្លែងការណ៍របស់រដ្ឋមន្ត្រីថាប្រធានាធិបតីបាននិយាយថាបំណែងនាយយន្តហោះគ្មានមនុស្សបើកត្រូវបានរីបាយនៅលើទឹកដីវិមានក្រឹមឡាំងប៉ុន្តែមិនមានការរងរបួសឬការខូចខាតសម្ភារៈណុទេ